សួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងនិយាយបន្តិចអំពីផលវិបាកនិងផលប្រយោជន៍នៃការហូបបួសឬហៅថាហូបសាបគឺថាហូបតែរុក្ខជាតិទេមិនហូបសាច់ផលវិបាកក៏មានផលប្រយោជន៍ក៏មានដែរបើផលយើងនឹងនិយាយពីផលប្រយោជន៍មិនផលប្រយោជន៍បើយើងហូបបួសបានហូបចប់ហ្មងគឺថាយើងហូបឲ្យគ្រប់គ្រាន់ណាមិនមែនយើងហូបឲ្យតែបានទេណាហូបអវវលវឲ្យវាគ្រប់គ្រាន់ល្អឡាច់វានឹងសុខភាពល្អហើយវានឹងហើយនឹងវាតិចមានជំងឺណាបំផុតអាចជំងឺមហារីកអ្នកណាហូបបួសបានគឺប្រហែលជាអត់មានទេអត់មានទេអាចជំងឺបេះដូងជំងឺអឺស្អីស្អីផ្សេងផ្សេងឬអាចជំងឺខ្យល់គោហ្នឹងគឺប្រហែលជាវាមិនមានទេខ្ញុំមិនហ៊ានអាង100%ប៉ុន្តែវាវាវាពិបាកកើតមានចំពោះមនុស្សដែលហូបបួសណាព្រោះអីយើងហូបរុក្ខជាតិវាគ្មានអាជាតិដើម្បីធ្វើឲ្យកើតអាជំងឺនោះទេវាស្អាតហេតុនោះហើយបើអ្នកណាហូបបួសបានហូបតែរុក្ខជាតិបានគឺយើងមានសុខភាពល្អកម្លាំងមាំមួនយើងហូបធ្លាប់ហើយណានឹងណាមិនតន់ធ្លាប់ហូបវាគ្មានកម្លាំងទេវាមិនតន់ធ្លាប់បើយើងធ្លាប់ពីទឹមពី3ខែទៅបើល្អបំផុតគឺ3ឆ្នាំបើបាន7ឆ្នាំទៀតកាន់តែល្អគឺថាបើយើងហូបបាន3ឆ្នាំហើយអាមហូបសាច់ចំពោះយើងគឺវាអត់មានន័យត្មងវាគ្មានន័យអីនៅក្នុងលើលោកនេះដើម្បីយើងទៀតទេគឺថាវាគ្មានន័យទេយើងមើលឃើញក៏អត់ក្លៀនហ្មងបើបើកាយើងហូបនៅទៅ3ខែយើងហូបស្របហើយយើងអាចមានកម្លាំងម្ដងតិចម្ដងតិចហើយប៉ុន្តែយើងឃើញសាច់យើងនៅក្លៀនយើងឃើញសាច់យើងក្លិនសាច់យើងនៅចិត្តចង់តែចង់ហូបប៉ុន្តែបើប្រហែលជា3ឆ្នាំទៅវាឃើញវាវាគ្មានជាស្អីទាំងអស់គឺថាវាអត់មានន័យបើបាន7ឆ្នាំទៀតគឺអាមហូបសាច់យើងឃើញកពើមហ្មងឃើញកពើមខ្ញុំនិយាយមែនតើគឺថាវាមកឃើញវាមិនស្អាតគឺនោះគឺផលផលផលប្រយោជន៍ហើយយើងបើតាមនៅគេស្រាវជ្រាវនឹកណានឹកណាហូបបួសបានគឺថាយើងអាចក្មេងបានយូរហើយអាយុអាចវែងជាងទៀតផងព្រោះអីជំងឺសង្កាត់អាចជំងឺស្កាត់មកគ្មានទេហើយអាជាតិវាធ្វើឲ្យមនុស្សយើងកោសិកាវាឆាប់ចាស់ក៏ឲ្យវាតិចដែរព្រោះអីយើងហូបរុក្ខជាតិអូមានសម្បូរដោយវីតាមីនសម្បូរដោយជាតិរ៉ែគឺវាសម្បូរគ្រប់គ្រាន់ទាំងអស់ហើយនោះវាធ្វើឲ្យអាកោសិកាយើងនឹងវាវាចលនាល្អវាវាវាបានល្អហើយវាវាមិនប្រើច្រើនកម្លាំងដើម្បីកម្ចាត់អាជាតិពុលនៅក្នុងខ្លួនហេតុនោះហើយវានឹងរស់បានយូរបើកោសិកាវាល្អវាបានយូរអាមនុស្សយើងក៏បានយូរដែរអានោះខ្ញុំនិយាយតិចតិចចឹងសិនបានឥឡូវនិយាយពីផលវិបាកផលពិបាកនៅក្នុងយើងហូបបួសវាពិបាកអីខ្លះពិបាកបំផុតគឺចិត្តតែចិត្តចង់ហើយស្អីក៏បានដែរបើចិត្តមិនចង់ហើយទោះបីមហូបពីសួរមកក៏មិនលេបមិនចូលដែរតែចិត្តវាមិនចង់ហើយតែធ្វើអីក៏ទៅមិនរួចដែរចិត្តធំបំផុតសំខាន់ផុតគឺចិត្តហើយឥឡូវយើងកុំនិយាយពីរឿងចិត្តទេនិយាយពីរឿងពេលយើងហូបវាពិបាកឲ្យខ្លះបើយើងប្រាំងហើយយើងឆ្នះចិត្តយើងហើយណាយើងហូបយើងនឹងជួបឧបសគ្គអ្វីឧបសគ្គទី1គឺថាបើយើងហូបម្ដងយកតែហ្មងមិនមែនយើងហូបសន្សំសន្សំទេបើយើងហូបសន្សំសន្សំមួយខែយើងហូបមួយថ្ងៃហើយយើងបង្កើនឡើងមួយខែ2ថ្ងៃមួយខែ3ថ្ងៃមួយខែមួយអាទិត្យមួយខែ2អាទិត្យមួយខែ3អាទិត្យមួយខែហូបមូលហ្មងវាបានវាអាចស្របម្ដងតិចម្ដងតិចម្ដងតិចវាមិនធ្វើឲ្យអាកោសិកាក្នុងខ្លួនយើងវាបាតកម្មទេ ហេតុនោះហើយវានឹងស្របម្ដងតិចម្ដងតិចប៉ុន្តែយើងហូបរបៀបនេះបានដែរប៉ុន្តែវាយូរណាស់វាក្រដល់គោលដៅរបស់យើងប៉ុន្តែអាចធ្វើបានវាស្រួលស្រួលជាងហើយបើយើងហូបម្ដងយកត្មងដូចធម្មតាយើងហូបសាច់អញ្ចឹងហើយដល់ពេលយើងចាប់ដើមហូបបួសយើងហូបម្ដងភ្លាមហ្មងគឺវានឹងកើតផលពិបាកមួយគឺយើងមិនសូវមានកម្លាំងទេយើងដើរនៅវាធីងធងធីងធងព្រោះអីវាមិនធ្លាប់ហើយពីរអាមុខមាត់យើងឃើញត្រង់វាស្លេកបន្តិចវាសពសពវានេះក៏មិនចង់មានឈាមនៅក្នុងខ្លួនហើយមួយទៀតគឺវាឆាប់ឃ្លានវាឆាប់ឃ្លានណាយើងហូបតែរុក្ខជាតិវាឆាប់ឃ្លានណាហើយនោះឯងអ្នកខ្លះហូបរុក្ខជាតិហូបច្រើនជាងមុនទៀតព្រោះអីវាឆាប់ឃ្លានពេកហើយសំខាន់បំផុតគឺចិត្តយើងគំនិតយើងយើងចេះដឹងពីពីណាពីណៃមកពីដូនតាយើងមកយើងថាត្រូវតែហូបសាច់បានវាមានកម្លាំងហេតុនោះហើយយើងចិត្តតែគិតនឹងខ្លួនយើងហើយបើយើងមិនហូបសាច់ងាប់ទៅអាយើងហូបតែម្លែងាប់ទៅម៉េចយើងចិត្តតែគិតចឹងហេតុហើយនេះគឺជាឧបសគ្គមួយឧបសគ្គមួយគឺគំនិតគិតនៅក្នុងខួរយើងយើងហ្មងគឺយើងគិតថាបើយើងមិនហូបសាច់យើងអាចនឹងស្លាប់ព្រោះវាខ្វះជាតិបំពន់ហើយបើយើងណាក់ខំប្រឹងស្រាវជ្រាវយើងរាវរកវិទ្យាសាស្ត្រដែលគេបានអឺធ្វើពិសោធន៍ហើយណាគឺថាមនុស្សយើងអ្នកណាបើហូបរុក្បើហូបរុក្ខជាតិទាំងអស់ប៉ុន្តែហូបឲ្យវាគ្រប់គ្រាន់ចំណោមជាតិបំពន់ទាំងអស់គឺវាសុខភាពល្អជាងអ្នកគេហូបសាច់ទៀតហេតុនោះហើយបើបងប្អូនណាបានមើលឃ្លីបនឹងហើយយើងអាចពិចារណាឡើងវិញហើយយើងនឹងអាចលោមើលវាអាចទៅរួចទេគឺថាណែបើយើងហូបឲ្យគ្រប់គ្រាន់ណាយើងហូបរុក្ខជាតិហៅថាហូបបួសហ្នឹងហូបឲ្យគ្រប់គ្រាន់ណាគឺសុខភាពយើងវាល្អជាងអ្នកគេហូបសាច់ទៀតកម្លាំងវាមាំមួនជាងទៀតយើងកុំយំជល់ច្រឡំឲ្យសោះថាបើយើងហូបតែរុក្ខជាតិយើងគ្មានកម្លាំងយើងខុសហើយយើងមើលតម្រៃដំរីវាមានរូបប៉ុណ្ណាវាហូបអីតម្រៃវាស៊ីរុក្ខជាតិទេសេះមើលសេះបើយើងជិះលើខ្នងសេះវារត់ប្រមាណគោលវារត់ប្រមាណគីឡូម៉ែត្រវាចេះហត់ទេវាក្រហត់ណាព្រោះអីស៊ីអីវាស៊ីតែស្មៅហ្នឹងវាស៊ីតែរុក្ខជាតិហើយបើគោយើងឲ្យបញ្ជួស្រែកបីក៏អញ្ចឹងដែរហើយបើយើងចាប់យើងយើងចាប់ខ្លាចាប់តឲ្យបញ្ជួស្រែបានទេវាអត់ទៅមិនរួចទេតវាបានរហ័សរហួនក្នុងមួយពេលខ្លីតឲ្យខ្លាវាខ្លាំងមែនប៉ុន្តែវាខ្លាំងវារហ័សរហួនក្នុងមួយពេលខ្លីទេក្នុងប្រមាណមួយពេលខ្លីនោះហើយគឺវាអស់កម្លាំងហើយវាគ្មានកម្លាំងទៀតទេនឹងពពុះស៊ីសាច់ក៏អញ្ចឹងហើយបើពពុះអឺស៊ីរុក្ខជាតិវិញដូចជាដំរីគូក្បីសេះយើងមើលទៅកម្លាំងវាមមួនហើយវាធន់វាបានយូរគឺវាអាចសេះវាអាចរត់មួយថ្ងៃទៅយប់បោលមួយថ្ងៃទៅយប់នោះហើយយើងអាចប្រៀបធៀបបានគឺថាបើមនុស្សយើងបើយើងហូបរុក្ខជាតិក៏យើងមានកម្លាំងដូចគឺកម្លាំងធន់យ៉ាងដែរយើងមានកម្លាំងធន់យ៉ាងដែរគឺវាមិនមែនដូចយើងឥឡូវបើមិនជឿបងប្អូនយើងអាចលោមើលឥឡូវពេលយើងកំពុងហូបសាច់ហ្នឹងកម្លាំងយើងម៉េចហើយយើងលោមើល3ខែក្រោយដល់ពេលវាស្របហើយណាព្រោះមានកម្លាំងមកវិញហើយណាមិនព្រោះអត់មានកម្លាំងប៉ុន្មានទេគឺវាមិនតាន់ស្របអាកោសិកាក្នុងខ្លួនយើងវាមិនធ្លាប់វាវាធ្វើបាតកម្មចឹងមកហើយដល់វាធ្លាប់ហើយវាស្របជួគ្នាហើយយើងមានកម្លាំងដងតិចម្ដងតិចហើយយើងអានឹងដឹងហើយហើយបើ3ខែតាមខ្ញុំវាមិនតាន់គ្រប់ទេប្រឹងបានតែ3ឆ្នាំគឺថាកម្លាំងមមួនធម្មតាហើយរហ័សរហួនជាងមុនទៀតហើយធ្វើការមិនសូវហត់ទៀតហើយបើយើងធ្វើការហត់ហើយវានឹងឆាប់ស្បាយមកវិញបើយើងធ្វើការធ្វើងារវាចុកចាប់ណា វាសះស្បើយមកវិញឆាប់រហ័សជាមុនគឺថាมันធម្មតាទេណានឹងណាมันมันបងប្អូនយើងអាចលោមើលបានយើងមានតែបទពិសោធន៍ខ្លួនយើងទេយើងមិនអាចជឿរណាបានទេយើងអាចឮគេនិយាយហើយយើងអាចបើយើងចង់ដឹងវាត្រូវអញ្ចឹងទេយើងត្រូវតែធ្វើតាមសិនយើងដកបទពិសោធន៍ខ្លួនឯងថាវាអញ្ចឹងអត់យើងអាចលោមើលបានតាហើយសំខាន់មួយទៀតបើតាមព្រះពុទ្ធសាសនាគឺយើងអឺធ្វើអំពើអីវានឹងបានផលនឹងគឺថាយើងប្រព្រឹត្តអំពើអីនឹងយើងនឹងបានផលហ្នឹងហើយដាំដូងដាំបានដូងដាំស្រូវបានស្រូវដាំសណ្ដែកបានសណ្ដែកហើយបើយើងអឺហូបអឺអឺសាច់សត្វហ្នឹងយើងសម្លាប់សត្វដើម្បីយកមកធ្វើសាច់បរិភោគហ្នឹងយើងក៏មានបាបដែរបាបនោះអីគឺយើងសម្លាប់ជីវិតសត្វដើម្បីជីវិតយើងហើយនោះវាមានបាបបាបនោះយើងដូចខ្ញុំនិយាយអញ្ចឹងយើងដាំសណ្ដែកបានសណ្ដែកបើយើងសម្លាប់សត្វដើម្បីធ្វើជាអាហារជាតិក្រជាក្រោយសត្វវាបានឡើងមកជំនួសវិញវិញវានឹងសម្លាប់យើងដែលយើងកើតទៅជាសត្វណាវាវាវាក៏សម្លាប់សត្វយើងបានឆ្លាក់ទៅហ្នឹងធ្វើជាអាហារវិញគឺស៊ីទៅស៊ីមកស៊ីទៅស៊ីមកវាមិនចេះចំចេះហើយទេនៅក្នុងអឺពុទ្ធសាសនាគឺព្រះអង្គហាមមិនអោយអ្នកកាន់សិលគឺថាសិល5មិនអោយសម្លាប់សត្វហ្នឹងព្រោះតែហេតុនឹងឯងគឺចងកម្មចងពៀគ្នាវាមិនចេះអមចេះហើយហើយបើតាមពុទ្ធសាសនាកើតសឹកសង្គ្រាមនៅលើលោកនេះអឺវាមកតែអំពីអារឿងសម្លាប់សត្វធ្វើជាសាច់ដើម្បីហូបនឹងឯងគឺវាមកពីរឿងនឹងឯងយើងអាចមិនជឿប៉ុន្តែបើយើងថ្ងៃណាយើងបានត្រាស់ជាព្រះពុទ្ធឬជាព្រះអរហន្តយើងបើកពនិតទឹកយើងបើកចក្ខុចក្ខុព្រះពុទ្ធយើងអាចមើលឃើញថារឿងនឹងគឺវាអញ្ចឹងហ្មងគឺមកអំពីស៊ីសាច់ឆាត់គ្នាឈាមគ្នាហ្នឹងវានឹងយូរខែយូរឆ្នាំទៅវានឹងកើតអាសត្វត្រូវយើងស៊ីហ្នឹងវាទៅកើតទៅមកប្រទេសហើយអាហើយនឹកនឹកដល់ស៊ីសត្វហ្នឹងក៏កើតទៅមកប្រទេសទៀតហើយអាប្រទេសពីរហ្នឹងដល់ពេលវាគ្រប់និស័យវានឹងវ័យច្បាំងគ្នាដើម្បីកាប់គ្នាស៊ីសាច់ហិតឈាមគ្នានោះនោះគឺជារឿងរ៉ាវសង្គ្រាមនៅលើលោកគឺវាអញ្ចឹងហើយនិយាយទៅវាច្រើនពេកហើយសំខាន់បំផុតអាផលវិបាកហ្នឹងគឺចិត្តយើងតែចិត្តយើងចង់ហើយយើងបដិញ្ញាថាខ្ញុំនឹងហូបបួសឲ្យបានគឺគ្មានស្អីមករារាំងបានទេយើងអាចនឹងហូបបានដោយស្រួលមុនដំបូងវាពិបាកតិចឧបសគ្គក៏ត្រូវតែមានដែរស្អីទាំងអស់ប៉ុន្តែដល់យើងឆ្លងឧបសគ្គបានហើយគឺយើងជោគជ័យហើយមានតែប៉ុណ្្នឹងឯងអឺមានអីខ្វះខាតសូមបងប្អូនយើងខន្តីខន្តីអភ័យទោសផងសូមបងប្អូនយើងមានសុខភាពល្អសូមជម្រាបលាសូមកុំភ្លេចជួយ share ម្នាក់មួយផងដើម្បីឲ្យបងប្អូនយើងបានដឹងគ្រប់គ្នាផងបាទ។